ឥឡូវយើងពលាតកន្សោមតទៀតពីមុនគឺយើងនិយាយពី a បូក b លើកជាការ៉េឥឡូវគេនិយាយពី a ដក b លើកជាការ៉េវិញតើវាស្មើមិនឥឡូវមើលឲ្យតាន់វាអត់ខុសគ្នាពីអឺរូបមុនមុននេះទេស្មើអញ្ចឹងយើងដឹងថា a ដក b លើកជាការ៉េយើងសរសេរជាផលគុណកតាបានមិនអានេះមិនជាគោលអានេះមិននិតសន្ន បាន a ការ៉េដក 2ab បូក b ការ៉េ បាទអញ្ចឹងមុននឹងចេញអាហ្នឹងតើយើងធ្វើម៉េចបានចេញអាហ្នឹងបាទអញ្ចឹងមុននឹងចេញអា a ការ៉េដក 2ab បូក b ការ៉េហ្នឹងអាហ្នឹងគឺយើងពលាតចេញពីអានេះយើងដឹងថាយើងដឹងថានេះ2ការ៉េវាមិនស្មើស្មើប៉ុន្មាន2គុណ2 2គុណ2អញ្ចឹងហ៎ បាទ បាទអញ្ចឹងអានេះ2ការ៉េគឺស្មើ2គុណ2អានេះអាប្រព័ន្ធនេះលើកជាការ៉េក៏ស្មើអាប្រព័ន្ធហ្នឹងគុណអាប្រព័ន្ធហ្នឹងដែរតើប៉ុណ្ណឹង បាទ ហឹមបន្តមកទៀតយើងសរសេរបានប៉ុណ្ណឹងហើយគឺយើងត្រូវពលាតវាទៀតឲ្យបាត់ជាឲ្យបាត់ផលគុណហ្នឹងឲ្យទៅជាផលបូកអញ្ចឹងពលាតមកដើម្បីពលាតគឺពលាតមិនដើម្បីគុណកតានេះកតានេះវាគុណគ្នាដល់ពេលយើងកណនាយើងកណនាមិនគឺយើងយកអាអាតួទី1នេះត្រូវគុណទាំងអស់ត្រូវគុណគ្រប់តួជាមួយអាកន្សោមទី2នេះកតាទី2ហើយអាអាតួទីអាតួទី2នៃកតាទី1ហ្នឹងត្រូវគុណជាមួយនឹងគ្រប់តួនៃកតាទី2ហ្នឹងអញ្ចឹងយកគុណមក a គុណ a a កាការ៉េអាហ្នឹងមិនយើងបាន a នេះគុណជាមួយ a នេះហើយយក a នេះដដែលទៅគុណជាមួយនឹងដក b បានមិន ដក ab ដក a a b អាឥឡូវគុណអស់ហើយអាតួ a ហ្នឹងទៅគុណអា b ម្ដង b គុណនឹងដក b គុណ a ដក ab ដក ba ដក AB ដក BA ដូចតែគ្នាទេយើងដក AB អញ្ចឹងមកដក B គុណជាមួយនឹងដក B បានអីបូក B ការ៉េអញ្ចឹងកន្លែងនេះព្រមវាមកវាមានកន្លែងទូទាត់ដក AB ដក AB អញ្ចឹងដក AB ដក AB ស្មើប៉ុន្មាន 2ab បាទគឺដក 2AB ហើយមានន័យថាដក1ដក1អញ្ចឹងសញ្ញាដូចគ្នាគឺយើងសរុបចូលអញ្ចឹងស្មើប៉ុណ្ណឹងបាទអញ្ចឹងនេះយើងបានរូបមន្តជាទូទៅវានេះលោកគ្រូសេឲ្យដូចនេះអានេះគឺយើងបានរូបមន្តហើយពេលយើងពលាតគឺយើងអត់ចាំបាច់គុណម្ដងទៀតទេគឺយើងទៅចាំយកហ្មងថា a ដក b លើកជាការ៉េគឺវាស្មើប៉ុណ្នេះឥឡូវយើងបានរូបមន្តថ្មីមួយទៀតដែលខុសគ្នាជាមួយអាមុនគឺខុសគ្នាតែបន្តិចទេណា ចា បាទអញ្ចឹងវាខុសគ្នាតែខុសគ្នាតែសញ្ញាកន្លែងនេះទេបាទអាកន្លែងបូកគឺបូកទាំងអស់អាកន្លែងដកគឺវាដកតែកន្លែងនេះទេឥឡូវគ្រូដាក់ជាទូទៅមួយទៅនេះបើសិនជា a ដក b លើកជាការ៉េវាស្មើប៉ុណ្ណឹងបាទបូកវិញអញ្ចឹងកន្លែងនេះលោកគ្រូដាក់ពីរលក្ខណៈហ្មងទៅឧទាហរណ៍អញ្ចឹងនេះគេសេទម្រង់បែបនេះចាំបើគេសេបែបហ្នឹងមានន័យថាវាមានពីរករណីមានន័យថារូបមន្តពីរហ្នឹងគេមិចបញ្ចូលគ្នាហើយគេសេតែមួយអញ្ចឹងណាអញ្ចឹងបើសិនជា a បូក b លើកជាការ៉េគឺស្មើនឹង a ការ៉េបូក 2ab បូក b ការ៉េបើ a ដក b លើកនេះវាមានពីរករណីមានបូកនិងដកបូកនិងដកអញ្ចឹងចម្លើយវាស្មើបូកផងស្មើបើសាដកនេះ a ដក b លើកជាការ៉េគឺកន្លែងហ្នឹងគឺវាដកអញ្ចឹងគ្រូសេអញ្ចេះយល់អត់បាទមានវាមានមានន័យថាអាពីររូបមន្តហ្នឹងគ្រូគ្រូសេតែមួយឯងឲ្យស្រួលចំណាំអញ្ចឹងបើដកវាមានដកកន្លែងរបស់វាគឺដកបើបូកកន្លែងនេះគឺបូកដែរហើយកន្លែងនេះគឺបូកដូចគ្នាមិនថាកន្លែងនេះដក a ដក b លើកជាការ៉េទេកន្លែងនេះគឺបូកដូចគ្នាអញ្ចឹងគឺសេតែបូកតែមួយអញ្ចឹងចំណុចក នេះសរសេរតាមរូបមន្តយើងមកហ្មងមកស្មើអី ស្មើ x ការ៉េ ការ៉េ ដក2 ដក2 បូក x ដក2គុណ x អគុណ x គុណនឹង គុណនឹង2ការ៉េអ បាទ 2y គុណ x គុណ 2y នេះរូបមន្តយើង a ដក b លើកជាការ៉េគឺ a ការ៉េបូកដក 2ab ដកបូក b ការ៉េអញ្ចឹងកន្លែងនេះខុសតែសញ្ញាដកទេហើយបូកបូកបាន ហើយបូក 2y ការ៉េ 2y លើកជាការ៉េពាក្យថា 2y ការ៉េនិង 2y លើកជាការ៉េគឺខុសគ្នា 2y ការ៉េនេះយើងអានចេះ 2y ការ៉េអត់ប៉ុណ្ណឹងបើយើងអាន 2y ការ៉េគឺយើងសរសេរបែបនេះតែបើសិនជាយើងអាន 2y លើកជាការ៉េអញ្ចឹងមានន័យថាអា2ហ្នឹងក៏ការ៉េអា y ហ្នឹងក៏ការ៉េចឹងយើងអានព្យាយាមអានឲ្យត្រូវបានយើងសរសេរទៅវាត្រូវតោះតទៀតយើងកណនាវាមកក្រេដកអត់មែនគុណមក 4y បាទ 4xy ហើយបូកបូកម៉ាន 4y អូខេម្ល៉េះប៉ុណ្ណឹងមានអីពិបាកតើកន្លែងនេះយើងអាចបញ្ចេះយើងអាចកណនាចេញចម្លើយយកហ្មងមិនសរសេរតាមរូបមន្តក៏បានតែវាអត់តន់ច្បាស់យើងអាចសរសេរអញ្ចឹងសិន 5b ក្រេបូកអាដកដក2 គុណ 5b គុណ 5b គុណ y គុណនឹង y បូក y ការ៉េ បូក y ការ៉េអូខេហើយកណនាមកនេះស្មើប៉ុន្មាន ស្មើ 10b 10ទៀតហ៎ធ្វើម៉េចមិនឃើញ10 ស្លាប់ 25 25b 25b b ការ៉េដក 10b 10b ការ៉េបូក បូក 4y អ y ផ្សេងគុណ4 y ការ៉េតើមាន4មកពីណានេះ y ការ៉េវានៅ y ការ៉េដដែលហ្នឹងចូលដល់នេះតទៀតស្មើ y ការ៉េដកម៉ានដក2កតាឲ្យ x កតាឲ្យ 4y បូក 4y 4y លើកជាការ៉េកុំអាន 4y ការ៉េ 4y លើកជាការ៉េចឹងបានត្រូវព្រោះទាំងអស់នេះលើកជាការ៉េចឹងបាន x ការ៉េដក 8xy បូក 16y 16y y ការ៉េជាងចម្លើយប៉ុណ្ណឹង ស្មើ1លើ 5a ស្វ័យគុណ2 1លើ 5a ស្វ័យគុណ2អូខេយើងអញ្ចឹងក៏ត្រូវដែរ1លើ 5a លើកជាការ៉េក៏បានស្វ័យគុណ2ក៏បានស្វ័យគុណ2ដក ដក2 ដក2 1លើ5 a បាទគុណ1លើ 5a គុណ 5 5បូក 5ការ៉េ 5 បូក ការ៉េ 5លើការ៉េ អូខេមកអូអានេះ 1លើ5ការ៉េដក 2a បូក25 1លើ25 a ការ៉េដក2 2គុណ5អឺ2គុណ5ប៉ុន្មាន 10 បាទ2គុណ5 10នេះ5សរួម5ទៅអស់ហើយចឹងនៅសល់2 2a ចឹងអត់ហើយបូក5ការ៉េ5ការ៉េគឺ25ចាចឹងនេះចម្លើយវាប៉ុណ្ណឹងចុងក្រោយព្រោះនេះចេះហើយមែនទេតោះទុកឲ្យអាពីរហ្នឹងហើយយកទៅធ្វើខ្លួនឯង ទៅ អូខេបាយបាយ។